ចាំជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកូនក្រមុំរបស់ Admin Jingchak ស៊ីថ្លៃទឹកដោះកប់ក្ដោមថ្លៃជាងក្រមុំក្រមុំទៅទៀតគឺថ្លៃចំនួនដើម្បីឲ្យដឹងកាន់តែច្បាស់អំពីថ្លៃបណ្ដាការរបស់ភរិយាលោក Jingchak សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មានខ្ញុំតែកុំភ្លេចក្នុងការចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗនិងលំអិតពី Channel ខ្ញុំផងដែរ នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នេះជាថ្ងៃដ៏ពិសេសវិសាលរបស់កម្ពុជាអធិបាយកីឡាបាល់ទាត់ដល់ល្បីឈ្មោះនៅលើបណ្ដាសង្គម វិញក្រុមមុំក្រុមមុំខ្លះប្រៀបមិនស្មើនឹងមេម៉ាយកូនមួយរបស់លោកជីងចក់នោះដែរឲ្យឡើងខ្ចីលហកតែម្ដងដោយឡែកក្រោយពេលចូលរោងជ័យនៅថ្ងៃនេះឃើញពូជីងចក់នៅឆ្លៀតបង្ហោះសារជាលក្ខណៈកំប្លែងឲ្យហ្វែនៗរបស់គាត់បានសើចសប្បាយថែមទៀតគាត់ប្រាប់ថាលីហើយកញ្ញាកញ្ញាវត្តភ្នំលីហើយភាពនៅលីវលីហើយវត្តភ្នំជាដើមឡាក់ គូបញ្ជាក់ផងដែរថាសម្រាប់ថ្ងៃបណ្ដាការសម្រាប់ថ្លៃបណ្ដាការនៅកូនក្រមុំរបស់លោកជីងចក់ដែលជាស្ត្រីមេម៉ាយនោះគឺស៊ីថ្លៃកប់ក្ដងហ្មងស៊ីថ្លៃជាងក្រមុំក្រមុំទៅទៀតនេះបាត់យ៉ានេះបាត់តាមការឲ្យដឹងពីលោករៀបជាងថតដែលបានទៅចូលរួមក្នុងកម្មវិធីអាពាហ៍ពិពាហ៍របស់លោកជឿនប៊ុនចក់ហៅថា Admin Jingchak ដោយលោកបានឡាយវីដេអូប្រាប់ច្បាស់ច្បាស់ពីតម្លៃនៃថ្លៃទឹកដោះរបស់កូនក្រមុំលោកជីងចក់គឺកូនក្រមុំរបស់ Admin Jingchak ស៊ីថ្លៃទឹកដោះគឺចំនួន 11,111.11 ដុល្លារដូច្នេះអញ្ចឹងហើយបានជាគេថាត្បិតជាមីម៉ាយមែនប៉ុន្តែថ្លៃទឹកដោះវិញថ្លៃកប់ក្ដងជាងក្រមុំក្រមុំទៅទៀត នេះគឺជាតម្លៃថ្លៃទឹកដោះក៏ដូចជាថ្លៃបណ្ដាការរបស់កូនក្រមុំ Admin Jingchak គឺពុតជាថ្លៃខ្លាំងណាស់ហងសុយលេខ1រហូតដល់ទៅ9លេខតែម្ដងចា៎ដូច្នេះអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់ Admin Jingchak ដែលជាអ្នកអធិប្បាយកីឡាបាល់ទាត់ដល់ល្បីឈ្មោះនៅកម្ពុជារបស់យើងគឺមានតែប៉ុណ្ណឹង ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel យើងខ្ញុំទៀតទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនោះ សូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា